ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនេះខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលព័ត៌មាននេះដែរមានចំណងជើងថាទាំងស្អាតទាំងល្បីនៅមិននៅទៅប្រកាសខ្លួនជាសាសិង Fan របស់ BTS ឲ្យស្អប់លេងចាសតារាស្រីជនជាតិហ្វីលីពីនដ៏មានទេពកោសល្យថែមទាំងសម្រស់ស្រស់ស្អាតមានឈ្មោះថាចាអាស៊ីមនុស្សថ្មីនេះកំពុងតែប្រឈមមុខនឹងការរិះគន់ធ្ងន់ធ្ងរពីសំណាក់แฟนរបស់ BTS ចាគូបញ្ជាក់ផងដែរថាអាស៊ីមនុស្សចាត្រូវបានគេស្គាល់ថាជាអ្នកគាំទ្រដ៏ធំរបស់ BTS ដែលកន្លងមកនាងក៏ធ្លាប់បានបង្ហោះរូបភាពជាច្រើនខណៈពេលដែលនាងទៅទស្សនាការប្រគំតន្ត្រីផ្ទាល់របស់ BTS នៅកូរ៉េនិងសហរដ្ឋអាមេរិកចាសកម្មភាពរបស់នាងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់แฟน BTS ដតីទៀតចាជុំវិញពិភពលោកប៉ុន្តែជាអកុសលថ្មីនេះនាងស្រាប់តែបង្ហាញអាកប្បកិរិយាមិនសមរម្យនៅក្នុងបណ្ដាញអ៊ីនធឺណិតធ្វើឲ្យแฟนជាច្រើនផ្ទុះកំហឹងលើរូបនាងចាអាស៊ីមនុស្សចាបាននិយាយលេងសើចថានាងជាសាសិង Fan ដែលពាក្យនេះគឺពិតជាធ្ងន់ធ្ងរខ្លាំងណាស់សម្រាប់แฟนដតីទៀតព្រោះគ្មានអ្នកណាដែលពេញចិត្ត Fan រូបចិត្តប្រភេទនេះឡើយហើយ Fan ប្រភេទនេះគឺជាចាគឺពិតជាបង្កគ្រោះថ្នាក់ដល់តារាគ្រប់គ្នាផងដែរចាអ្នកគាំទ្រផ្សេងទៀតបានចេញមកការពារនាងដោយលើកឡើងថានាងមិនបានយល់ច្បាស់ពីមូលហេតុដែលគ្រប់គ្នាខ្លាចនឹងស្អប់សាសិង Fan ចាប៉ុន្តែនេះវាមិនមែនជាលើកទី1ទេដែលនាងបានប្រកាសខ្លួនជាសាសិង Fan ហើយលើកនេះនាងនិយាយហាក់ដូចជាវាគួរឲ្យមានមោទនភាពណាអញ្ចឹងចាក្នុងការខ្លាចទៅជាសាសិង Fan ដូច្នេះចាហើយមនុស្សជាច្រើនបានផ្ទុះកំហឹងទៅលើនាងចាអ្នកគាំទ្រដតីទៀតបានចងក្រងបញ្ជីនៃកំហុសដែលនាងធ្លាប់បានធ្វើក្នុងនាមជាអ្នកគាំទ្រ BTS ដោយពួកគេក៏មានគម្រោងធ្វើការរៀបការទៅកាន់ផលិតកម្ម Big Hit ដើម្បីផ្ដល់មេរៀនខ្លះៗដល់នាងផងដែរចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា